OK ហ្នឹងហើយសួស្តីអ្នកគ្នាថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទលីហួរ YT ចឹងវីដេអូថ្ងៃនេះផងដែរដូចគ្នាយើងឃើញនៅលើ title ក៏ដូច thumbnail ហើយគឺខ្ញុំនឹងធ្វើការចាប់ឈុតថ្មីគ្នាយើងហ្នឹងហើយអញ្ចឹងឈុតហ្នឹងគឺខ្ញុំមានចំនួន10000ពេជ្រដែរគ្នាយើងខ្ញុំមកចាប់ឈុតហ្នឹងយកទាំងអស់តែម្ដងជាមួយនឹង skin ឡាន skin Dragon ហើយក៏ដូចជាពីរឈុតនេះផងដែរគ្នាយើងហ្នឹងហើយអញ្ចឹងចង់ដឹងថា10000ពេជ្រខ្ញុំចំណាយអស់ប្រមាណដើម្បីបានឈុតទាំងអស់ហ្នឹងគ្នាយើងកុំភ្លេចមើលវីដេអូដល់ចប់ហើយបើគ្នាយើងមើលវីដេអូដល់ចប់គ្នាយើងពេញចិត្តគ្នាយើងកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗអញ្ចឹងណាគ្នាយើងហ្នឹងហើយ OK ហើយវីដេអូនេះបើមានសំខាន់អីគ្នាយើងអធ្យាស្រ័យឲ្យខ្ញុំផងដោយសារខ្ញុំ record វីដេអូនេះគឺនៅវាលស្រែនេះយើងដើម្បីអញ្ចឹងទៅវាលឺសំឡេងក៏យន្តរំខានអីចឹងនេះយើងហ្នឹងហើយដោយសារគេភ្ជួរស្រែភ្ជួរអីចឹងនេះយើងហ្នឹងហើយហើយមុនឈានចូលទៅដល់ការចាប់បើសិនគ្នាយើងដែលចង់ដាក់ពេជ្រគ្នាយើងកុំភ្លេច website Jalisa Gaming ហ្នឹងហើយដែលខ្ញុំដាក់ link នៅលើ web ដាក់ link website របស់គាត់នៅលើចំណងជើងវីដេអូក៏ដូចជាខាងក្រោម comment ហ្នឹងហើយបើគ្នាយើងដែលអត់មានកុងធនាគារគ្នាយើងអាច chat ទៅ page របស់គាត់បានដែលខ្ញុំដាក់ link នៅខាងក្រោមចំណងជើងវីដេអូហ្នឹងដូចគ្នាគ្នាយើងហ្នឹងហើយ OK ខ្ញុំនិយាយរឿងតាក់តាក់មកគ្នាតិចឲ្យគ្នាយើងហ្នឹងហើយអញ្ចឹងសូមអធ្យាស្រ័យផងគ្នាយើងដោយសារម្សិលមិញរវល់ពេកអត់បានចេញវីដេអូអញ្ចឹងនិយាយរឿងតាក់តាក់មកគ្នាយើងតោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងចូលមកមើលទាំងអស់គ្នាគ្នាយើងហ្នឹងហើយ OK អញ្ចឹងអាវនេះគឺវាស្អាតដែរគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចមើលបានលយកប់សេរីមែនតើគ្នាយើងប៉ុន្តែខ្ញុំស្រឡាញ់អាអាវពណ៌ខ្មៅនោះជាងគ្នាយើងនោះអាអាវពណ៌ខ្មៅអាមួយទៀតមួយឈុតទៀតគ្នាយើងហ្នឹងហើយអាឈុតនេះវាអត់សូវប្រហែលទេគ្នាយើងអាឈុតនេះវាស្អាតស្អាតតែសក់ឯគ្នាយើងប៉ុន្តែឈុតនេះវាស្អាតទាំងខោស្អាតទាំងអាវស្អាតទាំងមួកស្អាតទាំងអឺស្អីគេម៉ាស់គ្នាយើងអេចង់ភ្លេចគ្នាយើងអញ្ចឹងគ្នាយើងអាចមើលបាននេះគឺជា skin ឡានគ្នាយើងអេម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 ហើយយើងអាចពវល់បើសិនជាពវល់អត់បានទេយើងអាចយក token វាទៅបដូរបានណាគ្នាយើងកប់ស្រីមែនតើគ្នាយើងអញ្ចឹងយើងមើលមកគ្នាយើងនេះ token របស់វាគឺចំណាយត្រឹមតែប្រហែលដូចជា200គ្នាយើងហ្នឹងហើយ OK ហើយខ្ញុំសូមបញ្ជាក់ខ្ញុំចាប់នេះគឺចាប់នៅក្នុង server តៃវ៉ាន់គ្នាយើងហ្នឹងហើយព្រោះខ្ញុំលេង server តៃវ៉ាន់គ្នាយើង OK ឥឡូវលើកទី1អំបិលបាត់ហើយបាទចូលមួយសុតតែម្ដងគ្នាយើងអឺលវល់យកតោះឥឡូវយើងទៅទៀតនេះយើងយើងមាន10000ពេជ្រដែរយើងអត់ខ្វល់ទេយើងចាប់យើងចំណាយទាំងអស់តែម្ដងនេះយើងបើមិនបានយើងចំណាយទាំងអស់តែម្ដងហើយបើសិនជាមិនបានទេយើងដាក់ថែមទៀតនេះខ្វល់លេខប្រហែលមិនក្រណាក្រអត់លុយចាយតាអឺតើតើឥឡូវចុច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 បាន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 ចុចចុចបលតែម្ដងបាទម្ដងនេះក្រំបានគុណ2ខ្លះនេះយើងអាមិញមួយសុតតែម្ដងបាទតោះចុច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 ផ្លេផ្លប់ផ្លេផ្លប់5ដងទៀតផ្លាប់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 បលហាចប់តតតអត់អីទេទៅទៀតទៅទៀតទៅទៀតមានពេជ្រច្រើនអត់ខ្វល់ទេតោះអត់អត់ខ្វល់ពីសម្ដីអ្នកដតីទេបាទសំខាន់ដាក់ពេជ្រចាប់ skin បលតែម្ដងបាទនៅក្រៅពាក់លីអូលហែយើងគ្នាយើងដល់ពេលនៅក្នុង game វិញ my skin សាកប់លវល់យោតោះទៀតចូលចូល brother ចូលចុយអានេះបានគុណ2តែ1គ្នាយើងតោះទៅទៀត brother ចូលមួយមកអើយចូល skin ឡានមួយបាត់ទៅហើយបាទ congratulation មកផ្លាច់នេះណា skin ឡានដ៏ស្រស់ស្អាតរបស់យើងមកហើយបាទ OK ចូល skin ឡានមួយនេះយើងអេមស្រែមអេមស្រែមអេមស្រែមចូល skin ឡានមួយនៅឈុតទៀតនៅឈុតឲ្យ skin កំភ្លើងទៀតចូលមួយ brother skin កំភ្លើងក៏បានឈុតក៏បានដែរអំបិលចូលយ៉ាងនេះបានគុណ2មួយហើយផុតពីហ្នឹងគុណ1សុតនេះយើងតោះទៅទៀត brother ចូលមួយមកចូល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 ឈុតអំបិលអានេះចូលគុណ2 2តោះទៅមកផ្លាប់ផ្លាប់ផ្លាប់ចូលមួយមកចូលមួយមកអឺចុយមកសង្ស័យ12000អត់បានទេនេះយើងឥឡូវទៅបាន token 100ហើយអាឈុតនេះពីរឈុតនេះវាឡើង400នោះអត់បាននេះយើង token ណាណា OK តោះទៅទៀតហឹមអំបិលតែម្ដងមកចូលយ៉ាងនេះចូលមួយសុតអាគុណ2បាន2តោះចុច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 ខ្លាចវាឲ្យកំភ្លើងនេះយើងចូលកំភ្លើងមួយមកប្រាដល់ចូលកំភ្លើងកំភ្លើងកំភ្លើងចុយមក free fly នេះសូម្បីតែកំភ្លើងក៏វាមិនឲ្យដែរតោះចូលមកប្រាដល់មកឈុតមកអឺអាអើយដល់សល់បានដល់សល់8000ពេញចុយបាន10000ពេជ្រអស់1000ពេជ្របាត់ហើយនេះយើងតោះទៅទៀតចូលមកបាត់ដល់ចូលចូលចូលចុយតែមួយអត់ឲ្យគ្រីសមាតោះចូលមកប្រាដល់អាយសុំបោអាយចូលមួយមកចូលមកអឺទៅចុយមកលេខសល់ប្រាខំនេះលេខសល់ប្រាចូលមកប្រាដល់ចូលចូលចូលអឺមិនចឹងចុយមកចូលគុណ10មួយអត់អីទេគុណ10ក៏បានហីយើងចូលគុណ10គុណ20អីមកអេមរះតោះទៅទៀតចូលមកប្រាដល់ចូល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 បែលអើយចោលហើយសល់8500ពេញតោះតោះតោះទៀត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 លឹបលឹបលឹបហឺចុយមកនេះអានេះអានេះគុណ2គុណ3អេមអេមអេមអត់អីអត់ខាតទេក៏បើគុណ1សុតខាតនេះយើងចូលមកប្រាដល់ចូលចូលឡាប់គុណ3មួយដែរអេមអេមអេមតាទៅទៀតអត់អីអត់ខ្វល់សំខាន់ពេជ្រច្រើននេះយើងនៅឡើយ10000ពេជ្រណោះខ្វល់អីច្រើនចូលវល់ចុយមកដល់ក Free Fire ធ្វើស៊ីនិយាយរួមចាប់ skin ម្ដងម្ដងមិនដែរចំណាយអឺ ខ្ទង់1000ពេជ្រអីដូចគេបានទេយើងចំណាយម៉ាចំណាយអូជួយអាឡៃតែនិយាយលបល់ចូលចូលមួយបាត់ចូលឈុតអីមិញឈុតអីអូយចូលឈុតល្អទៀតនេះយើងអាឈុតថ្លៃនេះយើងចយម៉ាយកប់សេរីបាទស្រឡាញ់សក់មែនតើនេះយើងអាឈុតនេះអឺហឺចូលមកឈុតបាត់ទៅហើយបាទតោះឥឡូវយើងទៅទៀតយើងចុចប្លប់ប្លប់វាមកចូលមកឈុតទៀតមកប្រាស់ដល់ចូលចូលចូលយើងអស់ដូចជាម៉ាន់ដូចចិត្ត2000ពេជ្រនេះយើងចិត្ត2000ពេជ្រយើងទទួលបានមួយឈុតហើយទទួលបាន skin ឡានមួយតោះឥឡូវចាំមើលអាឈុតនេះអឺអូចូលអាឈុតដដែលនេះយើងជួយចូលឈុតដដែលចូលឈុតដដែលវាឲ្យម៉ាន់អូ15 15 15វាអត់គុណឲ្យយើង100អីទៅអេម្រេះនេះយើងណាOK អូអានេះយើងបានអីដែរនេះអានេះតែ120ទៅនេះយើងអឺមិញខ្ញុំមើលច្រឡំថា200នេះយើងអានេះតែ120ទៅជាមួយនឹង skin កាំភ្លើង Trogon Trogon តាម៉ានប្រហែល60នេះយើងអូហូឥឡូវបានឈុតមួយឈុតទៀតហើយនេះផ្លាប់តែម្ដងបាទកប់សេរីតែមក Brother បាទមកហើយពឹងណែលយមែនតែនបាទអេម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 ឥឡូវនេះយើងទទួលបានហើយតោះឥឡូវ skin កាំភ្លើង Trogon របស់យើងហើយជាមួយនឹង ski នេះយើង ski មួយទៀតតោះផ្លាប់ណែ skin កាំភ្លើងតោះ ski ដូរយកទាំងអស់តែម្ដងទៅបាទយើងចំណាយតាប្រហែល1200ពេជ្រហ្នឹងរៀងមើល10000ពេជ្រ10000ពេជ្រហើយនឹងអានេះនៅសល់7800ពេជ្រចុចអស់ប្រហែលនេះយើងជួយគិតមើលមកជួយ comment ខាងក្រោមវីដេអូនេះមកគ្នាយើងអស់ប្រហែលពេជ្រឯង អត់យល់អត់ដឹងដែរនេះយើងគិតកូនអត់ចេញក្នុងវីដេអូចេះចាំចុចកាសចូលក្រៅហ្នឹងហើយជាងវីដេអូក៏វាប៉ុណ្ណឹងនេះយើងជាចុងក្រោយបើសិនគ្នាពេញចិត្តកុំភ្លេចចុច follow អស់ចុច follow ជួយចុច subscribe ផងគ្នាយើងដើម្បីទទួលបាននូវវីដេអូថ្មីៗចឹងណាចឹង bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយទៀត bye bye.